ជាជនទូតខាងណាស់ម៉ូតូពីរគ្រឿងបុកគ្នាចំពីមុខពេញទំហឹងបណ្ដាលឲ្យស្លាប់ពីរនាក់រងរបួសធ្ងន់ម្នាក់ខេត្តកំពង់ស្ពឺមនុស្សពីរនាក់បានបើកបាក់បាតស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុហើយយុវជនម្នាក់ទៀតបានរងរបួសធ្ងន់ធ្ងរត្រូវបានដឹកយកទៅសង្គ្រោះគណៈដាលម៉ូតូសងពីរគ្រឿងបុកគ្នាចំពីមុខយ៉ាងពេញទំហឹងហើយហេតុការណ៍នេះ បានកាលង្ការពីវេលាម៉ោង11:50នាទីព្រឹកថ្ងៃទី25ខែឧសភាឆ្នាំ2023នៅតាមបណ្ដោយផ្លូវក្រាលកៅស៊ូលេខ141ចំណុចភូមិត្រពាំងខ្យងឃុំរលាំងក្រើលស្រុកសំរោងតូងខេត្តកំពង់ស្ពឺហើយបន្ទាប់តាមការឲ្យដឹកទៅនៅកោបាលចราจรខេត្តកំពង់ស្ពឺបានរៀបរាប់ឲ្យដឹងថានៅមុនពេលកាត់ហេតុមានម៉ូតូមួយគ្រឿងម៉ាក Honda C125 សេរីឆ្នាំ2022ពលក្មៅពីអផ្លាលេខកំពង់ស្ពឺ1 W22000 បាក់បោដោយឈ្មោះឆឹងចន្ទីភេទប្រុសអាយុ17ឆ្នាំដែលរស់នៅភូមិឈូទិលឺឃុំរលាំងក្រើលស្រុកសំរោងទងខេត្តកំពង់ស្ពឺដោយបានធ្វើដំណើរតាមមណាយផ្លូវក្រាលកៅស៊ូលេខ141ក្នុងទិសដៅពីទិសខាងត្បូងទៅទិសខាងជើងលោកពេធ្វើដំណើរមកដល់ចំណុចកាត់ហេតខាងលើបានបុកជាមួយនឹងម៉ូតូមួយគ្រឿងទៀតពេញទំភឹងម៉ាក Honda C M25 ស្រីឆ្នាំ2019ពលខ្មៅផ្លាកលេខកំពង់ស្ពឺ ១អ៊ូ5158បើកបោដោយឈ្មោះវល់ងុយភេទប្រុសអាយុ35ឆ្នាំដូបមនុស្សម្នាក់ដែលមានឈ្មោះអ៊ុំសេឡាភេទប្រុសអាយុ33ឆ្នាំអ្នកទាំងពីរនាក់នៅភូមិរំលឹកឃុំរលាំងក្រិលស្រុកសំរោងតុងខេត្តកំពង់ស្ពឺដែលកំពុងធ្វើដំណើរបញ្ច្រាសទឹកនេះចំពីមុខពេញដំណិភឹងបណ្ដាលស្លាប់មនុស្សពីរនាក់នៅក្នុងកន្លែងកាត់ហើយភ្លាមភ្លាមតែម្ដងនឹងរងរបួសធ្ងន់មនុស្សម្នាក់ទៀត ក្រៅកាត់ហេតុនគរបាលជំនាញចောက်ធ្វើការវោះវែងនៅកន្លែងកាត់ហេតុដឹកយកនៅរបបទៅសង្គ្រោះនៅមន្ទីរពេទ្យរីឯអាយសອບជុលរុះគ្រោះទាំងពីរអ្នកត្រូវបានប្រគល់ជូនសាធិយ៍យកទៅធ្វើបុនតាមប្របិយនេះចំពោះវត្ថុតាម៉ូតូទាំងពីរគ្រឿងនគរបាលយកទៅរត់សារទុកនៅប៉ុស្តិ៍នគរបាលរដ្ឋបាលខុំរងក្រិលរោងចាំក៏ស້າງសំណុំរឿងចាត់ការបន្តទៅតាមនីតិវិធីច្បាប់